មេធាវីលោកកឹមសុខាថានឹងបន្តស្នើតុលាការទម្លាក់បទចោទលោកកឹមសុខានៅពេលសវនាការខាងមុខលោកហ៊ុនសែនតាំងខ្លួនជាអ្នកពូកែចរចាតែស្នើកុំឲ្យបន្ទោសលោកបើដោះស្រាយវិបត្តិភូមិមាមិនបានមន្ត្រីបកប្រឆាំងរិះគន់រដ្ឋាភិបាលដែលអះអាងបង្កើតបរិយាកាសកិច្ចសន្ទនាល្អក្នុងអាស៊ានជាសមាជិកខេត្តរតនមានជ័យចាប់ខ្លួនសមាជិកបកប្រឆាំងម្នាក់ដែលត្រៀមចូលរួមជាមួយគណៈបកភ្លើងទៀនរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីមេដឹកនាំរដ្ឋាភិបាលឯកបៈលោកហ៊ុនសែនអះអាងថាលោកនឹងប្រឹងប្រែងសម្រួលសភាពការនៅប្រទេសភូមាឬមីយ៉ាន់ម៉ាឲ្យវិលទៅរកស្ថានភាពមួយល្អប្រសើរចាអ្នកតាមដានស្ថានភាពនយោបាយជំរុញឲ្យមេដឹកនាំកម្ពុជារូបនេះកុំព្យាយាមទាញរបបសឹកភូមាឲ្យចូលវេទិកាថ្នាក់តំបន់និងអន្តរជាតិដែលកម្ពុជាក្រុងរៀបចំក្នុងនាមជាប្រធានបដូវវេនអាស៊ានដើម្បីជៀសវាងការខូចឈ្មោះលើឆាកអន្តរជាតិចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាប្រិមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាមន្ត្រីគណៈបកប្រឆាំងរិះគន់រដ្ឋាភិបាលដែលអះអាងថានឹងបង្កើតបរិយាកាសសន្តិនិកល្អក្នុងអាស៊ានស្របពេលដែលកម្ពុជាមិនបានអនុវត្តខ្លួនឯងនៅឡើយមន្ត្រីសង្គមស៊ីវិលយល់ថារដ្ឋាភិបាលគួរតែដោះស្រាយបញ្ហាជាប់គាំងនយោបាយផ្ទៃក្នុងប្រទេសជាមុនសិនមុននឹងឈានទៅដោះស្រាយវិបត្តិនយោបាយក្នុងប្រទេសនិងក្នុងតំបន់អាស៊ានពិសេសគឺប្រទេសភូមានោះចាសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេចក្តីបណ្ឌិតអំពីរឿងនេះមន្ត្រីបកប្រឆាំងរិះគន់មន្ត្រីការបរទេសកម្ពុជាដែលអួតអាងនៅចំពោះក្រមប្រទេស G7 នៅក្នុងកិច្ចប្រជុំតាមអនឡាញថាមិនបានដោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសផងបែរជាចង់បង្កើតបរិយាកាសសន្តិភាពនៅក្នុងតំបន់អាស៊ានជាពិសេសមន្ត្រីបកប្រឆាំងដែលកំពុងរស់នៅក្រៅប្រទេសលោកអ៊ុំសំអានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី15ធ្នូថារដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលភូមាបច្ចុប្បន្នជារបបប្រជាដែលបានសម្លាប់ប្រជាធិបតេយ្យនិងកើតចេញពីការប្លន់សន្លឹកឆ្នោតពីបកប្រឆាំងដូចគ្នាដូច្នេះมันអាចបង្កើតបរិយាកាសសន្តិនិកសម្រាប់ភាគីពាក់ព័ន្ធទាំងអស់ក្នុងតំបន់អាស៊ានបានឡើយពិសេសការតាំងខ្លួនជាអាជ្ញាកណ្ដាលដោះស្រាយវិបត្តិនយោបាយនៅភូមាលោកបន្តថារដ្ឋាភិបាលលោកហ៊ុនសែនកំពុងចង់ឲ្យអាស៊ានទទួលស្គាល់ភាពស្របច្បាប់របស់មេដឹកនាំផ្ដាច់ការលោកមីងអងឡាងប៉ុណ្ណោះហើយទង្វើនេះក៏ជាការបំពេញនូវឆន្ទៈរបស់ចិនដែលចង់ទាញរបបសឹកភូមាឲ្យចូលរួមជាសមាជិកស្របច្បាប់ក្នុងកិច្ចប្រជុំអាស៊ានដែលមានកម្ពុជាជាម្ចាស់ផ្ទះផងដែរលោកបញ្ជាក់ថាបើកម្ពុជាចង់ដោះស្រាយបញ្ហាភូមាពិតមែននោះកម្ពុជាត្រូវតែបើកលំហសិទ្ធិសេរីភាពស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញព្រមទាំងរៀបចំការបោះឆ្នោតត្រឹមត្រូវដោយមានការចូលរួមពីបកសង្គ្រោះជាតិដែលត្រូវបានបកកាន់អំណាចរំលែកកាលពីឆ្នាំ2017សភាសត្វខ្មែរយើងនិយាយថាទីគក់លក់ឆ្នាំស្រែងហ្នឹងថាស្រែងរបស់ខ្លួនឯងហ្នឹងមិនស្អន់ព្យាបាលជាហ្នឹងទៅព្យាបាលស្រែងរបស់គេយ៉ាងម៉េចក៏ដូចកម្ពុជាហ្នឹងអួតថានឹងការនៅកិច្ចសន្និធិគ្រប់ភាគីទាំងអស់នៃសមាជិកអាស៊ានជួយដោះស្រាយបញ្ហានៅភូមិមេអីជាដើមហ្នឹងយមើវិបត្តិនយោបាយនៅកម្ពុជាហ្នឹងមិនតើដោះស្រាយបានផងទៅដោះស្រាយវិបត្តិនៅភូមាយ៉ាងម៉េចក៏ទៅឲ្យភូមាហ្នឹងបើកិច្ចចរចាកិច្ចសន្ទនារវាងគណៈបកប្រឆាំងនិងមេដឹកនាំយោធាហ្នឹងវាមិនអាចទៅរួចទេប្រតិកម្មរបស់មន្ត្រីបកប្រឆាំងនេះធ្វើឡើងបន្ទាប់ពីមានកិច្ចប្រជុំរវាងរដ្ឋមន្ត្រីការបរទេសអាស៊ាននិងរដ្ឋមន្ត្រីការបរទេសនៃក្រមប្រទេស G7 ដែលបានរៀបចំឡើងនៅក្នុងទីក្រុង Liverpool ប្រទេសអង់គ្លេសតាមប្រព័ន្ធអនឡាញកាលពីថ្ងៃទី12ខែធ្នូកន្លងទៅក្នុងកិច្ចប្រជុំនោះរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាសសខុនបានលើកឡើងពីសារៈសំខាន់នៃស្មារតីអាស៊ានដែលត្រូវតែមានការរួបរวมសមាជិកអាស៊ានទាំង10ប្រទេសនិងគម្រោងទស្សនកិច្ចរបស់លោកហ៊ុនសែនទៅប្រទេសភូមានៅដើមឆ្នាំ2022ខាងមុខដើម្បីសម្រេចកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចរបស់អាស៊ានទន្ទឹមនឹងនោះលោកថារបៀបវិរៈកម្ពុជារបស់កម្ពុជានៅឆ្នាំ2022នឹងបង្កើតបរិយាកាសអំណោយផលសម្រាប់កិច្ចសន្ទនានិងទំនុកចិត្តផ្នែកនយោបាយក្នុងចំណោមភាគីពាក់ព័ន្ធទាំងអស់ដើម្បីបញ្ចប់ហិង្សានិងឯកភាពគ្នាក្នុងតំបន់អាស៊ានវត្តសុអាស៊ីសេរីនៅពុំទាន់អាចតកតងแนะនាំពាក្យក្រសួងការបរទេសលោកកុយគួងដើម្បីសូមអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី15ខែធ្នូ
អ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់បទសួរអស៊ីសេរីថាកម្ពុជាពិតជាអាចជួយដោះស្រាយបញ្ហានៅភូមិបានដោយសារតែកម្ពុជាធ្លាប់មានបទពិសោធន៍ផ្សះផ្សាជាតិច្រើនដងរួចមកហើយដោយឡែកការរីកគុណចំពោះរដ្ឋាភិបាលលោកហ៊ុនសែនវិញលោកថាវាជារឿងពីរផ្សេងគ្នាដោយមួយជាបញ្ហាផ្ទៃក្នុងកម្ពុជានិងមួយទៀតជាបញ្ហារបស់អាស៊ានដែលកម្ពុជាត្រូវតែដោះស្រាយនៅក្នុងនាមជាម្ចាស់ផ្ទះអាស៊ាននៅឆ្នាំក្រោយលោកអះអាងថាការទៀមទីរបស់គណៈបក្សសង្គ្រោះជាតិក្នុងការចូលរួមបោះឆ្នោតនៅអាណត្តិក្រោយមុននឹងកម្ពុជាត្រូវតែដោះស្រាយវិបត្តិនៅភូមិនេះវាជារឿងមិនត្រឹមត្រូវព្រោះលោកថាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីជាដើមកំពុងជាប់បណ្ដឹងនៅតុលាការដូច្នេះគណៈបក្សសង្គ្រោះជាតិត្រូវទៅជជែកជាមួយនឹងតុលាការមិនមែនមកជជែកពីវប្បធម៌សន្តិនិកជាមួយនឹងរដ្ឋាភិបាលនោះទេគេមិនចង់ឲ្យកម្ពុជាមានជោគជ័យនៅក្នុងការពារិទ្ធចំឲ្យមានវគ្គសន្តិនិករវាងភាគីជម្លោះនៅឯភូមិដោយសារគេមាននិន្នាការនយោបាយតែប៉ុណ្ណឹងទេគេអត់មាននិន្នាការបង្ហាញពីការជួយដល់ប្រជាពលរដ្ឋញ៉ាន់ម៉ាឬភូមិឲ្យបានជោគជ័យជាជោគជ័យឬយើងមានគំនិតកាត់ផ្តាច់ភូមិចេញពីសហគមន៍របស់អាស៊ានបើធ្វើអញ្ចឹងគឺវាអត់ត្រូវច្បាប់ពីព្រោះអាស៊ាន10ហើយអាស៊ានគ្មានច្បាប់ណាដែលឲ្យលុបលាន់ដាក់ឲ្យកំហុសអ្នកនេះអ្នកនោះទេទោះយ៉ាងណាអ្នកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ឃើញថាកម្ពុជាចាំបាច់ត្រូវតែដោះស្រាយបញ្ហាជាប់គាំងនយោបាយនៅក្នុងប្រទេសជាមុនសិនដើម្បីឈានទៅដោះស្រាយវិបត្តិនៅភូមិបើមិនដូច្នោះទេកម្ពុជានឹងរងនៅការរីកគុណនិងការដាក់ទណ្ឌកម្មជាបន្តបន្ទាប់ពីសំណាក់អន្តរជាតិនិងប្រទេសនៅក្នុងតំបន់អាស៊ានដូចគ្នាអ្វីដែលសំខាន់ខ្ញុំគិតថាបើកម្ពុជាយើងបង្ហាញអំពីការសន្តិនិករវាងអ្នកនយោបាយនៅកម្ពុជាហើយនឹងដោះស្រាយវិបត្តិនយោបាយនៅកម្ពុជានេះបានបង្ហាញទៅថាគុំអន្តរជាតិក៏ដូចជាអាស៊ានថាកម្ពុជាបានដោះស្រាយបញ្ហានយោបាយរបស់ខ្លួនហើយនឹងបានលើកពូសទៅលើបញ្ហាសិទ្ធិមនុស្សនិងលទ្ធិជាតិបតីនៅកម្ពុជាអាហ្នឹងវាជារឿងមួយល្អដែលឈានទៅដោះស្រាយនៅបញ្ហាប្រទេសជាតិទៀតគណៈបកប្រឆាំងអង្គការសិទ្ធិមនុស្សអន្តរជាតិនិងអ្នកតាមដានស្ថានភាពនយោបាយរិះគន់ជាបន្តបន្ទាប់ដល់លោកហ៊ុនសែនថាកំពុងដើរផ្លូវខុសក្នុងការដោះស្រាយវិបត្តិនៅភូមានិងកំពុងនាំភាពប្រឆាក្នុងតំបន់អាស៊ានថ្មីៗនេះពលរដ្ឋភូមាផ្ទាល់ក៏បានបង្ហាញការខឹងសម្បាចំពោះជំនួបរវាងលោកហ៊ុនសែនជាមួយមន្ត្រីនៃរបបសឹកភូមាដោយពួកគេបានចូលទៅខមមិនក្នុង Facebook របស់លោកហ៊ុនសែនឌឺដងដោយដាក់រូបថតមេដឹកនាំរដ្ឋប្រហារយោធាភូមាក្នុងជំនួបលោកហ៊ុនសែនទៀតផងខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោករនាងកញ្ញាជាទីមេត្រីចាអ្នកជំនាញថាកម្ពុជាគួរតែពង្រឹងការពារពីបទល្មើសបច្ចេកវិទ្យាទំនើបនិងប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីការលួចទិន្នន័យរដ្ឋាភិបាលពីសំណាក់ចោរព័ត៌មានវិទ្យាឬ hacker នៅក្នុងដំណើរការអភិវឌ្ឍសេដ្ឋកិច្ចជាតិចាអ្នកជំនាញបន្តថាប្រសិនបើរដ្ឋាភិបាលកម្ពុជាធ្វើប្រហែសបណ្តាលឲ្យទិន្នន័យសម្ងាត់របស់រដ្ឋាភិបាលគ្រប់គ្រងដោយប្រទេសណាមួយផ្សេងទៀតនោះកម្ពុជានឹងប្រឈមបញ្ហាធ្ងន់ធ្ងរចាលោករនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅព្រឹកស្អែកចាលូននាងកញ្ញាចាលូននាងកញ្ញាជាទីមេត្រីចាងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពប្រទេសកម្ពុជានិងអាស៊ាននេះវិញគឺថាមេដឹកនាំរដ្ឋាភិបាលឯកបកលោកហ៊ុនសែនអះអាងថាលោកនឹងប្រឹងប្រែងសម្រួលស្ថានភាពនៅប្រទេសភូមាឬមីយ៉ាន់ម៉ាឲ្យវិលទៅរកស្ថានភាពមួយល្អប្រសើរចាអ្នកតាមដានស្ថានភាពនយោបាយជំរុញឲ្យមេដឹកនាំកម្ពុជារូបនេះកុំទៀមទាទាញយករបបសឹកភូមាឲ្យចូលនៅក្នុងវេទិកាថ្នាក់តំបន់និងអន្តរជាតិដែលកម្ពុជាក្រុងរៀបចំក្នុងនាមជាប្រធានបដូវៀនអាស៊ានដើម្បីជៀសវាងការខូចឈ្មោះលើឆាកអន្តរជាតិចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍នេះរបស់លោកទីនសាការីយ៉ាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសតាំងខ្លួនថាជាអ្នកពូកែចរចារដ្ឋមន្ត្រីស្រ័យហើយលោកនឹងយកបទពិសោធន៍ដែលមានដើម្បីទៅចរចារដ្ឋមន្ត្រីស្រ័យវិបត្តិនយោបាយនៅប្រទេសភូមាលោកស្នើដល់មជ្ឈដ្ឋាននានាឲ្យជប់រិះគន់ឬបញ្ចេញយោបល់ចំពោះដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសភូមាដោយទុកពេលឲ្យលោកធ្វើការជាមុនសិនការចរចាដែលបានផលបំផុតគឺការចរចាអាលើតុកក៏នយោបាយមកវថាត្រាទេអាក្រោមតុកទៅវាសំខាន់អញ្ចឹងការជួបផ្ទាល់ជាមួយមេដឹកនាំនៅបាយបាគឺវាសំខាន់ណាស់សម្រាប់ខ្ញុំសូមកុំរំខានខ្ញុំទុកពេលវេលាឲ្យខ្ញុំធ្វើខ្ញុំមិនមែនធ្វើគ្រូអស់លោកអ្នកទេក៏ប៉ុន្តែអស់លោកអ្នកគួរកុំតាំងខ្លួនធ្វើជាគ្រូរបស់ខ្ញុំលូនសែនថ្លែងបែបនេះនៅចំពោះមុខមន្ត្រីរដ្ឋាភិបាលនិងអ្នកការទូតបរទេសជាច្រើនអ្នក
ក្នុងពិធីសម្ពោធសន្តាគារឯកជនមួយនៅព្រឹកថ្ងៃទី15ធ្នូថ្មីបើតាំងខ្លួនជាអ្នកពូកែចរចាយ៉ាងនេះក្តីលោកហ៊ុនសែនបានទទូចទុកជាមុនដល់សហគមន៍ជាតិនិងអន្តរជាតិកុំឲ្យស្ដីបន្ទោសលោកប្រសិនបើលោកមិនអាចដោះស្រាយវិបត្តិនយោបាយនៅប្រទេសភូមាបាននោះសូមកុំបន្ទោសខ្ញុំសូមនិយាយគ្នាឲ្យកុំបន្ទោសឲ្យសោះដោះចប់ឬមិនចប់វាមិនចំដោះលើអាស៊ានទេអាស៊ានគ្រាន់តែជាចំណែកនៃការជួយដល់បៃយមាក៏ប៉ុន្តែដោះបញ្ហាខ្លួនឯងគឺបៃយមាជាខ្លួនឯងជាអ្នកដោះតែកម្ពុជានឹងខិតខំដើម្បីស្រួលសភាពការមីយ៉ាន់ម៉ាដើម្បីវិលត្រឡប់ទៅរកស្ថានភាពមួយដ៏ប្រសើរលន់សែនក្រុងនឹងដឹកនាំប្រតិភូទៅបំពេញទស្សនកិច្ចនៅប្រទេសភូមាដើម្បីជួបមេដឹកនាំរដ្ឋប្រហារយោធាភូមាលោកមីនអងឡាំងនៅថ្ងៃទី7និងថ្ងៃទី8ធ្នូលោកបញ្ជាក់ជាថ្មីទៀតថាលោកមិនអាចធ្វើការជាមួយអ្នកណាផ្សេងក្រៅពីមេដឹកនាំយោធារូបនេះឡើយលោកប្រកាសថាលោកនឹងតែងតាំងរដ្ឋមន្ត្រីការបរទេសរបស់លោកគឺលោកប្រាក់សុខុនជាបេសកជនពិសេសរបស់អាស៊ាននិងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មលោកចោមប្រសិទ្ធជាជំនួយការសម្រាប់សម្រួលជាមួយភាគីភូមាលោកហ៊ុនសែនអាងម្ដងទៀតថាការព្យាយាមទាញប្រទេសភូមាត្រឡប់មកវិញនេះជាការអនុវត្តតាមធម្មនុញ្ញអាស៊ាននិងជាការសង្គ្រោះអង្គការតំបន់មួយនេះដែលលោកថាកំពុងតែបែកបាក់គ្នាដោយសារតែវិបត្តិនយោបាយនៅភូមាទោះជាណាក្រុមអ្នកតាមដានស្ថានភាពនយោបាយពិនិត្យឃើញថាប្រទេសភូមាត្រូវបានគេផាត់ចេញពីវេទិកាថ្នាក់តំបន់និងអន្តរជាតិដោយសារតែប្រទេសនេះកំពុងគ្រប់គ្រងដោយរបបសឹកដែលកាប់សម្លាប់និងបង្ក្រាបដោយហិង្សាលើប្រជារបស់ខ្លួនអ្នកខ្លោមើលថាករណីនេះមិនមែនបង្ហាញថាអាស៊ានបែកបាក់នោះទេតែបង្ហាញថាអាស៊ានមានសាមគ្គីភាពក្នុងការដាក់សម្ពាធលើមេដឹកនាំប្រទេសជាសមាជិករូបណាដែលប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរទៅវិញទេអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាទោះបីជាវិបត្តិនយោបាយនៅភូមាជាបញ្ហាផ្ទៃក្នុងរបស់ភូមាក៏ដោយក៏ពេលនេះវាហាក់បានคล้ายទៅជាបញ្ហាអន្តរជាតិរួចទៅហើយព្រោះសហគមន៍អន្តរជាតិកំពុងតែជួយជឿឆ្អល់ច្រើនស្ថិតក្នុងបរិបទបែបនេះលោកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនគួរបង្ហាញចំហគាំទ្ររបបសឹកភូមានោះទេហើយរឹតតែមិនគួរប្រឹងប្រែងទាញរបបនេះឲ្យចូលមកក្នុងវេទិកាអាស៊ានដែរនេះគឺជាដំណើរមួយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែលំអៀងទៅរកមេដឹកនាំបច្ចការដែលអន្តរជាតិកំពុងតែកោតទោសហើយជាពិសេសហ្នឹងគឺប្រសិនបើកម្ពុជានៅតែបន្តគ្រប់គ្រងទៅលើមេដឹកនាំបច្ចការបែបនេះទៀតខ្ញុំគិតថានេះគ្រាន់តែជាលេសមួយដើម្បីចងសម្ព័ន្ធភាពហើយរដ្ឋាភិបាលកម្ពុជាក៏ប្រឈមទៅនឹងការដាក់ទណ្ឌកម្មទាំងផ្នែកសេដ្ឋកិច្ចនិងផ្នែកនយោបាយដូចជាប្រទេសជាមួយដែរទាក់ទងនឹងការចរចារដ្ឋនោះស្រាយវិបត្តិនយោបាយនៅភូមិនេះដែរអ្នកឆ្លើយជ្រាវផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់បូណាថ្លែងថារដ្ឋាភិបាលកម្ពុជាក៏ត្រូវធ្វើការជាមួយគណៈបច្ឆ្នេះឆ្នោតរបស់អ្នកឆ្លើយអង្គសាសជីដែរដើម្បីបង្កើតទំនុកចិត្តពីគ្រប់ភាគីនិងទទួលបានដំណោះស្រាយរួមកម្ពុជាជារឿងល្អហើយដែលទៅជួបប្រស័យតាក់ទងជាមួយនឹងពួកមេដឹកនាំយោធាភូមិមាននឹងក៏ប៉ុន្តែជាជំហានបន្ទាប់កម្ពុជាត្រូវតែប្រកាសថាខ្លួននឹងបញ្ចូលក៏ដូចជាមានទំនាក់ទំនងជាមួយរដ្ឋាភិបាលស្រមោលរបស់ក្រមស៊ីវិលរបស់ភូមិមាផងដែរអានឹងបានដំណោះស្រាយនឹងវាអាចកាត់ចែងជារូបរាងបានបើសិនជាតាក់ទងទៅខាងយោធាហើយយោធាមិនអនុញ្ញាតឲ្យទៅជួបខាងរដ្ឋាភិបាលស៊ីវិលទេអានឹងចំចំវានៅតែរឿងតែមិនទទួលបានជោគជ័យឬក៏យើងអាចថាបរាជ័យទៅដែរផងដែរហើយអ្វីជារឿងនឹងបើសិនជារឿងនឹងបរាជ័យទៅវាធ្វើឲ្យការចូលរួមរបស់កម្ពុជាជាមួយនឹងពួកមេដឹកនាំយោធានឹងគាត់តែជាលក្ខណៈបំពេញរូបភាពឲ្យភាពស្របច្បាប់បន្ថែមទៀតទៅលើមេដឹកនាំយោធាវិបត្តិនយោបាយនៅប្រទេសភូមាបានអស់ម្លាយពេលជិត1ឆ្នាំមកហើយបន្ទាប់ពីក្រុមយោធាបានធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីរដ្ឋាភិបាលស៊ីវិលដឹកនាំដោយអ្នកស្រីអ៊ុនសានសុជីកាលពីដើមខែកុម្ភៈឆ្នាំ2021កងកម្លាំងយោធានិងសន្តិសុខក្រមបញ្ជារបស់ឧត្តមសេនីយ៍មានអង្លាំងបានវាយបង្ក្រាបក្នុងថ្លុកឈាមមកលើក្រមពរដ្ឋដែលតវ៉ាប្រឆាំងនឹងអំពើរដ្ឋប្រហារនិងចង់បានលទ្ធិប្រជាធិបតេយ្យបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងហោចណាស់ជាង 1,300 នាក់និងជាង 10,000 នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួនក្នុងនោះក៏រួមមានទាំងកុមារនិងស្ត្រីជាច្រើនអ្នកផងដែរក្រុមអ្នកតាមដានស្ថានភាពនយោបាយប្រមាណថាកម្ពុជាអាចនឹងខូចឈ្មោះថែមទៀតនៅលើឆាកអន្តរជាតិមកលោកហ៊ុនសែនដោះស្រាយវិបត្តិនយោបាយនៅប្រទេសភូមានេះមិនបានត្រឹមត្រូវជាពិសេសបើលោកនៅតែព្យាយាមទាញឲ្យក្រុមមេដឹកនាំរបបសឹកភូមាឲ្យចូលវិទ្យការនានារបស់អាស៊ានឡើងវិញនោះប្រជាពលរដ្ឋភូមាមួយចំនួនបានថ្កោលទោសលោកហ៊ុនសែនចំពោះដំណើរទស្សនកិច្ចទៅកាន់ប្រទេសភូមាដោយពួកគេទាមទារឲ្យលោកដកខ្លួនថយពីអក្រកម្មរបស់ពួកយោធាភូមាបើពុំនោះទេបរិសខ្លាំងនៃកម្ពុជារូបនេះនឹងក្លាយជាសត្រូវរបស់ប្រដ្ឋភូមាថ្មីថ្មីនេះទៀតសោតមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកក៏បានជំរុញកម្ពុជា
កុំឲ្យធ្វើសម្បទានាមួយទៅឲ្យរបបសឹកយោធាភូមិក្នុងពេលខ្លួនធ្វើជាប្រធានអាស៊ានខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីចាតតងទៅនឹងសេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ានេះយើងមានសម្ភារផ្ទាល់ខ្លីមួយចាជាមួយអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាគឺយុវជនគៀនពន្លកដែលគាត់ចូលរួមតាមរយៈខ្សែទូរស័ព្ទនៅក្នុងពេលនេះហើយលោកពន្លកនឹងចូលមកចាប់អារម្មណ៍បន្ថែមលើសេចក្តីរាយការណ៍នេះជំរាបសួរគៀនពន្លកចាបាទជំរាបសួរបងខែសំណងជំរាបសួរបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពបានចា៎នៅក្នុងសេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាបាញ់មិញលោកនាងនឹងបន្លកបានបញ្ចេញយោបល់ហើយលោកនាងបានជ្រាបហើយថាបន្លកលើកឡើងថាមិនគួរណាខាងរដ្ឋាភិបាលកម្ពុជានឹងបង្ហាញចំហគ្រប់គ្រងមេដឹកនាំផ្ដាច់ការភូមិដែលជាមេដឹកនាំរបបសឹកនោះទេហើយក្នុងចំណុចនេះខ្ញុំចង់ឲ្យបន្លកងាកទៅចាប់អារម្មណ៍បន្តិចថាតើបន្លកយល់យ៉ាងម៉េចដែរក្នុងការដែលថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកពូកែអះអាងថាលោកកែនៅក្នុងការដោះស្រាយបញ្ហានោះសូមឲ្យប្រឡោកចាប់អរំតិចសិនមុននឹងយើងជជែកចូលជ្រៅលើបញ្ហានេះចា៎បាទមែនទៅប្រកាសការប្រកាសរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានៅថ្ងៃនេះអំពីលោកប្រកាសថាលោកគឺប្រកាសក្នុងការដោះស្រាយនៅបញ្ហានានាបាទដូចជានៅក្នុងប្រទេសកម្ពុជាការបញ្ចប់សង្គ្រាមនៅកម្ពុជាឆ្នាំ1998ហើយជាពិសេសលោកនឹងទៅបំពេញទស្សនកិច្ចនៅប្រទេសភូមានៅខែមករាខែក្រោយនេះដើម្បីទាញប្រទេសភូមានឹងឲ្យចូលទៅក្នុងប្រទេសអាស៊ានវិញចំពោះខ្ញុំយល់ថានេះជាបរិបទពីរផ្សេងគ្នាបានដោយសារអីដោយសារតែបរិបទភូមានេះគឺជាយន្តការអន្តរជាតិមកដល់ពេលនេះគឺជាបញ្ហាសកលទៅហើយដែលប្រទេសលោកសេរីធំធំដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបហើយនិងប្រទេសផ្សេងៗទៀតកំពុងតែគ្រប់គ្រងរដ្ឋាភិបាលសមោលដែលដឹកនាំដោយអ្នកស្រីអ៊ុនសាន់ស៊ូជីបានដែលជាបាទគណៈបកដែលជាប់ឆ្នោតបាទត្រូវមានរដ្ឋប្រហារយោធាមានអំលាំងហ្នឹងគឺធ្វើរដ្ឋប្រហារទម្លាក់កាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021បាទអញ្ចឹងនៅក្នុងនាមប្រទេសកម្ពុជាជាប្រទេសប្រធានអាស៊ានចំពោះខ្ញុំយល់ថាបរិបទនេះមិនគួរណាទៅទស្សនកិច្ចនៅប្រទេសភូមាទេដែលអន្តរជាតិកំពុងតែតកោទុះទាំងនៅក្នុងប្រទេសអាស៊ានហើយនិងទាំងនៅលើពិភពលោកបាទហើយជាពិសេសថ្មីថ្មីនេះកិច្ចប្រជុំកំពូលអាស៊ានដែលមានប្រទេសប្រ៊ុយណេជាប្រធានបានផាត់ចោលបាទមិនអោយប្រទេសភូមាហ្នឹងគឺចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានបាទអញ្ចឹងនេះគឺជាបញ្ហាមួយដែលរដ្ឋាភិបាលកម្ពុជាគួរតែពិចារណាឡើងវិញក្នុងដំណើរទស្សនកិច្ចនៅថ្ងៃខាងមុខនេះបាទចាអរគុណច្រើនប្រឡោកដែលចាប់អារម្មណ៍បញ្ហានេះចំណុចមួយនេះគឺដូចដែលប្រឡោកបានលើកឡើងអញ្ចឹងគឺថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋាភិបាលកម្ពុជានឹងមិនដែលចេញការប្រកាសឬក៏ថ្កោលទោសទៅរដ្ឋាភិបាលរបបសឹកយោធាភូមាដែលមានការកាប់សម្លាប់ប្រជាពលរដ្ឋខ្លួនឯងដល់ទៅស្លាប់រាប់ជាង1000នាក់ហើយក៏មានជាប់ពន្ធនាគារចាប់ខ្លួនចាប់អីនឹងមានទាំងស្ត្រីមានផ្ទៃពោះនិងកុមារនឹងជាង10000នាក់ទៅទៀតហើយមិនដែលឃើញមានចេញការថ្កោលទោសអីទេតើបញ្ហានេះអាចថាជាកំហុសមួយនៅក្នុងការឃើញថាបង្ហាញការគ្រប់គ្រងដោយអ្វីដែលពន្លកបានលើកឡើងទេឬយ៉ាងម៉េចចា៎បាទមែនទែនទៅនៅក្នុងប្រទេសអាស៊ានគឺមុននឹងបង្កើតអាស៊ានហ្នឹងគឺក៏មានរដ្ឋធម្មនុញ្ញនៃប្រទេសអាស៊ានហើយនៅក្នុងហ្នឹងក៏មានគោលបំណងហើយនិងគោលការណ៍ដែរអញ្ចឹងហើយនៅក្នុងគោលបំណងរបស់អាស៊ាននៅក្នុងចំណុចមួយដែលខ្ញុំបានអានអំពីរដ្ឋធម្មនុញ្ញនៃប្រទេសអាស៊ានគឺចំណុចទី7ដែលនិយាយអំពីគោលបំណងហ្នឹងគឺប្រទេសទាំងអស់គឺត្រូវតែពង្រឹងទៅលើលទ្ធិប្រជាធិបតេយ្យលើកកម្ពស់អភិបាលកិច្ចល្អនីតិរដ្ឋការពារនិងលើកកម្ពស់សិទ្ធិមនុស្សសេរីភាពមូលដ្ឋានដោយយកចិត្តទុកដាក់ចំពោះសិទ្ធិនិងការទទួលខុសត្រូវរបស់រដ្ឋជាសមាជិកអាស៊ានហើយមួយទៀតនៅក្នុងជំពូកទី2ហ្នឹងក៏បានលើកឡើងអំពីបានអំពីកម្មវិធីស្នូលរបស់ប្រទេសអាស៊ានដែរបាទគឺប្រទេសអាស៊ានទាំងមូលគឺត្រូវតែជាប្រទេសដែលប្រកាន់ខ្ជាប់នៅនីតិរដ្ឋ
អភិបាលកិច្ចល្អគោលការណ៍ប្រជាធិបតេយ្យរដ្ឋាភិបាលអាស្រ័យរដ្ឋធម្មនុញ្ញជាពិសេសគឺការលើកស្ទួយទៅលើការគោរពសិទ្ធិមនុស្សបាទអញ្ចឹងយើងដឹងហើយថាអាស៊ានគឺជាអង្គការមួយដែលបង្កើតឡើងនៅថ្ងៃទី8ខែសីហាឆ្នាំ1957បាទហើយអាស៊ានក៏កើតចេញពីអង្គការមួយទៀតដែលមានឈ្មោះថាអង្គការសេអាតូដែលបង្កើតឡើងក្នុងឆ្នាំ1957បាទហើយគោលដៅធំបំផុតគឺទប់ស្កាត់ការរីករាលដាលនៃលទ្ធិកុម្មុយនីស្តបាទអញ្ចឹងយើងដ
ដោយយោធាផ្ដាច់ការមីនអំលៀងបាទក្រោយពីដែលធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលដែលប្រជាពលរដ្ឋគ្រប់គ្រងនៅថ្ងៃ1ខែកុម្ភៈឆ្នាំ2021ហ្នឹងគឺជារដ្ឋាភិបាលមួយដែលអន្តរជាតិមិនទទួលស្គាល់ទេបាទជាពិសេសគឺប្រទេសប្រជាធិបតេយ្យធំៗដូចជាសហរដ្ឋអាមេរិកហើយនិងសហភាពអឺរ៉ុបបាទហើយប្រទេសទាំងអស់នោះកំពុងតែដាក់ទណ្ឌកម្មទាំងមន្ត្រីរដ្ឋាភិបាលភូមិហើយនឹងដាក់ទណ្ឌកម្មទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយគ្រប់បែបយ៉ាងបាទក៏ប៉ុន្តែកម្ពុជាបែរជាដើរតួនាទីមួយជាអ្នកសម្របសម្រួលហើយខ្ញុំគិតថានៅក្នុងនាមជាអ្នកសម្របសម្រួលតើតើយើងនឹងបាទធ្វើជាគំរូមានន័យថាកម្ពុជាកំពុងតែជួបវិបត្តិធ្ងន់ធ្ងរជាច្រើនដូចជាវិបត្តិនយោបាយដែលដោះស្រាយមិនទាន់ចេញផងតាំងពីការរំលាយគណៈបកប្រឆាំងធំគេកាលពីឆ្នាំ2017រហូតដល់មានការបោះឆ្នោត2018ដែលអន្តរជាតិមួយចំនួនធំហ្នឹងគឺមិនបានទទួលស្គាល់រដ្ឋាភិបាលបាទអញ្ចឹងហើយកម្ពុជាគឺបាទមិនទាន់មានគំរូក្នុងការជំនិតសម្របសម្រួលទេបាទចាចំណុចនេះប្រឡងតើខាងរដ្ឋាភិបាលកម្ពុជានឹងគួរតែផ្ដល់ភាពជាគំរូនឹងស្អីខ្លះទៅដូចមិញហ្នឹងប្រឡងផែជាលើកបានខ្លះឲ្យពីរឿងការដោះស្រាយស្ថានភាពនយោបាយហើយនឹងរឿងការបោះឆ្នោតនឹងនៅតែអន្តរជាតិអីគេមិនទាន់ទទួលស្គាល់ថាជាការបោះឆ្នោតមួយដែលប្រកបដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះតើមានអ្វីទៀតដែលរដ្ឋាភិបាលគួរតែដោះស្រាយជាបន្ទាន់សម្រាប់ខ្លួនឯងចាបាទចំពោះរដ្ឋាភិបាលកម្ពុជាដែលបោះឆ្នោតជាបន្ទាន់ដើម្បីបង្ហាញមតិជាតិហើយនិងមតិអន្តរជាតិថាជាប្រទេសដែលគោរពទៅលើនីតិរដ្ឋជាប្រទេសដែលគោរពទៅលើលទ្ធិប្រជាធិបតេយ្យជាប្រទេសដែលគោរពទៅលើសិទ្ធិមនុស្សអញ្ចឹងអ្វីដែលកម្ពុជាធ្វើនៅពេលនេះគឺការផ្សះផ្សាជាតិហើយនិងការបង្រួបបង្រួមជាតិជាពិសេសគឺបើកលំហនៃលទ្ធិប្រជាធិបតេយ្យហើយនឹងការគោរពសិទ្ធិមនុស្សឡើងវិញជាពិសេសគឺបើកលំហឲ្យមានការគោរពទៅលើលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានចែងមកក្នុងរដ្ឋធម្មនុញ្ញដោយបើកឱកាសឲ្យគណៈបកប្រឆាំងចូលរួមនៅក្នុងការបោះឆ្នោតឆ្នាំ2022 2023នៅពេលខាងមុខហើយជាពិសេសគឺការដោះលែងសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សដែលមានការចាប់ខ្លួនកន្លងមកបាទនេះគឺជាការបង្ហាញគំរូទៅដល់ប្រទេសអាស៊ានដទៃទៀតថាខ្លួនជាប្រតិភិនអាស៊ានអញ្ចឹងខ្លួនធ្វើជាគំរូសម្រាប់ប្រទេសដទៃដើម្បីយកគំរូតាមចា៎បាទនេះគឺជាបញ្ហាដែលកម្ពុជាត្រូវតែដោះស្រាយជាបន្ទាន់នៅក្នុងនាមជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះចាប៉ុន្តែលោកសំណួររបស់នេះខ្ញុំចង់ក្រោយចង់ងាកទៅរឿងបញ្ហានឹងដែលបន្តទៅនឹងថាមានការនៅមានបញ្ហាជាច្រើនដែលរដ្ឋាភិបាលនឹងគួរតែដោះស្រាយជាបន្ទាន់ដោយប្រឡងបានលើកឡើងអំបញ្ញមិញប៉ុន្តែយ៉ាងណាធ្វើត្បិតតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាគាត់ពូកែនៅក្នុងការចរចាដោះស្រាយអីមែនប៉ុន្តែគាត់ក៏បាននិយាយចោលជើងមួយដែរថាកុំបន្ទោសគាត់បើសិនជាដោះស្រាយមិនបានហើយចុះបើសិនជាគាត់នៅខ្វះគំរូភាពបែបនេះតើមានការរំពឹងបែបណាទៅអំពីការដោះស្រាយតើគួរតែមានការរំពឹងបែបណាទៅលើរបបលោករដ្ឋមន្ត្រីហ៊ុនសែនដែលជាក្នុងនាមជាប្រធានអាស៊ាននៅពេលខាងមុខនេះចា៎បាទនៅក្នុងចំពោះទី7នៃរដ្ឋធម្មនុញ្ញនៃរដ្ឋធម្មនុញ្ញរបស់អាស៊ានគឺនៅក្នុងមាត្រាទី23ក៏កិច្ចការអំពីយន្តការការផ្សះផ្សានិងការសម្របសម្រួលដែរមានន័យថាសមាជិកដែលជាភាគីនៃគុំចំនួននោះគឺអាចព្រមព្រៀងគ្នានៅពេលណាមួយដើម្បីស្វែងរកមធ្យោបាយដោះស្រាយវិវាទតាមរយៈយន្តការផ្សះផ្សានិងការសម្របសម្រួលក្នុងពេលវេលាជាក់លាក់ដែលបានព្រមព្រៀងគ្នានៅក្នុងមាត្រា23ក៏ប៉ុន្តែអ្វីដែលសំខាន់នៅពេលនេះប្រសិនបើកម្ពុជាដើរតួជាអ្នកសម្របសម្រួលជាប្រធានអាស៊ានបាទនៅពេលដែលការសម្របសម្រួលនេះជួបតែមីដឹកនាំយោធាមានអំឡាំងតែជាមីដឹកនាំយោធាផ្ដាច់ការបាទមិនបានជួបរដ្ឋាភិបាលសំណល
ដែលជាដែលមានការគ្រប់គ្រងពីប្រទេសប្រជាធិបតេយ្យធំធំនោះខ្ញុំគិតថានេះគឺមិនអាចបោះស្រាយបញ្ហាបានទេលុះត្រាតែកម្ពុជាដើរទៅជាអ្នកសម្របសម្រួលក៏មិនតែមិនលំអៀងទៅរកសភាគីម្ខាងណាមានន័យថាជួបទាំងភាគីមានទឹកញោមយោធាបកាយហើយនឹងជួបទៅលើភាគីប្រទេសប្រជាធិបតេយ្យលោកស្រីអង្គសានស្ជីដែលមានការគ្រប់គ្រងពីប្រជារដ្ឋអាមេរិកហើយនឹងសហគមន៍អរ៉ុបបាទក៏ប៉ុន្តែប្រសិនបើយន្តការនេះមិនមានការបោះស្រាយទៅទៅបានជោគជ័យបាទក្នុងនាមជាប្រធានអាស៊ាននឹងមានគោលការណ៍ធំមួយទៀតគឺអាចលើកយកបញ្ហារបស់ភូមិនេះទៅដាក់នៅក្នុងកិច្ចប្រជុំកម្ពុជានេះពេលខាងមុខបាទដោយសារអីយើងដឹងហើយថានៅក្នុងជំពូកទី10បាទដែលគេនិយាយពីរដ្ឋបាលនិងនីតិវិធីនោះគឺគេនិយាយអំពីប្រទេសអាស៊ានប្រទេសអាស៊ានគឺខ្ល้ายជាប្រទេសអាស៊ានជាប្រធានអាស៊ានហ្នឹងគឺទី1គឺមានការបើកកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធហើយទី2គឺក្រមប្រសាសម្របសម្រួលអាស៊ានទី3ក្រមប្រសាសហគមន៍អាស៊ានទាំង3ហើយទី4គឺអង្គភាពថ្នាក់រដ្ឋមន្ត្រីជំនាញដែលពាក់ព័ន្ធរបស់អាស៊ានហើយនិងឧត្តមមន្ត្រីតាមការយល់ស្របហើយចំណុចចុងក្រោយគឺគណៈកម្មការតំណាងអចិន្ត្រៃយ៍របស់អាស៊ានបានអញ្ចឹងហើយអ្វីដែលក្នុងទូនីតិជាប្រធានអាស៊ាននេះគឺយើងមានសារៈសំខាន់ណាស់ក្នុងការលើកស្ទួយយ៉ាងសកម្មដែលធ្វើឲ្យប្រទេសអាស៊ានទាំងឡាយប្លុកចាប់ប្រហែលជាយើងបានដាច់ទៅហើយតែយ៉ាងណាយើងបានជជែកគ្នាច្រើនជាមួយលោកគៀនប្លុកដែលបានជជែកពិភាក្សាអំពីការចាប់អារម្មណ៍ការលើកឡើងរបស់លោកយុរ៉មត្រៃហ៊ុនសែននៅថ្ងៃនេះចាលោកនាងទៅបានស្ដាប់បទសម្ភាសន៍របស់លោកគៀនប្លុកចារៀបនឹងខ្ញុំនិងលោកគៀនប្លុកដែលជាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់អ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាក្រៅពីលោកនាងទស្សនាការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នោះចាលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្រចានៅពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសូមអរគុណនាងកញ្ញាជាទីមេត្រីចាងងាកទៅសេចក្តីរាយការណ៍តកតងទៅនឹងមន្ត្រីគណៈបកប្រឆាំងលោកកឹមសុខាសហមេធាវីការពារក្តីឲ្យប្រធានគណៈបកប្រឆាំងលោកកឹមសុខាឲ្យដឹងថាមកទល់ពេលនេះក្រុមមេធាវីនិងលោកកឹមសុខាមិនទាន់ទទួលបានឯកការពីតុលាការនៅឡើយទេតកតងទៅនឹងការបន្តសវនាការឡើងវិញរបស់លោកនៅដើមឆ្នាំ2022ខាងមុខនេះចាទោះជាយ៉ាងណាមេធាវីការពារក្តីឲ្យលោកកឹមសុខាអះអាងថាពួកគេបានត្រៀមខ្លួនរួចរាល់ហើយដើម្បីតតាំងក្តីមួយនេះចំណែកមេធាវីរដ្ឋអភិបាលដែលជាភិក្ខុដើមមិនដឹងអះអាងដែរថាពួកគេនឹងប្រឹងប្រែងយកឈ្នះក្តីឲ្យខាងតែបានចាប់ពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍ព័ត៌មាននេះសហមេធាវីការពារក្តីលោកកឹមសុខាលើកឡើងថាព័ត៌មានជុំវិញការបន្តសវនាការលើកូនក្តីរបស់ពួកគេនៅមិនទាន់ផ្លូវការនៅឡើយទេពីព្រោះពួកគេមិនទាន់បានទទួលដីកាទោះបីជាយ៉ាងណាអ្នកស្រីមេងសុភារីមេធាវីម្នាក់ក្នុងចំណោមមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី15ខែធ្នូថាអ្នកស្រីបានត្រៀមខ្លួនការពារក្តីឲ្យលោកកឹមសុខារួចរាល់ហើយ
អ្នកស្រីនឹងជំរុញឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ពីព្រោះការបង្ហាញភស្តុតាងរបស់តុលាការកន្លងមកបញ្ជាក់ថាកូនក្តីរបស់អ្នកស្រីមិនបានប្រព្រឹត្តដោយការចោទប្រកាន់នោះទេការពិតហើយដោយសារកូនក្តីជាងខ្ញុំអត់បានប្រព្រឹត្តអំពើក្បត់ជាតិទេទុយទៅវិញគាត់ជាបុគ្គលដែលស្នាជាតិហើយយើងនៅតែទាមទារឲ្យមានការលើកលែងនិយាយរួមគឺបើនិយាយតាមពាក្យច្បាប់ហ្មងគឺឲ្យរួចខ្លួនពីបទចោទប្រកាន់ចា៎វិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបពីប្រធានលេខាធិការដ្ឋានសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានបាននៅឡើយទេនៅថ្ងៃទី5ខែធ្នូដោយទូរិស័ព្ទហៅចូលតែគ្មានអ្នកទទួលសារព័ត៌មានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្សាយកាលពីថ្ងៃទី14ធ្នូម្សិលមិញថាព្រះអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលកាលពីថ្ងៃទី13ខែធ្នូបានចេញដីកាកោះហៅលោកកំសខាឲ្យចូលរួមសវនាការនៅថ្ងៃទី19ខែមករាខាងមុខដើម្បីជំនុំជម្រះក្តីឬសំណុំរឿងក្បត់ជាតិជាមួយបរទេសលោកកំសខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយចោទប្រកាន់ពីបទក្បត់ជាតិកាលពីឆ្នាំ2017ប៉ុន្តែកាលពីឆ្នាំ2019តុលាការបានអនុញ្ញាតឲ្យលោកអាចធ្វើដំណើរក្នុងស្រុកប៉ុន្តែហាមធ្វើនយោបាយនិងចេញក្រៅប្រទេសការប្រកាសបន្តសវនាការលើមេដឹកនាំគណៈបកប្រឆាំងលោកកំសខានៅពេលនេះក្រោយពេលតុលាការក្រុងភ្នំពេញបានផ្អឹបសំណុំរឿងមិនជំនុំជម្រះជិត2ឆ្នាំដោយមូលហេតុនៃការរីករាលដាលនៃជំងឺ COVID-19នឹងចាត់ទុកថាសំណុំរឿងនេះមិនមែនជារឿងក្តីអតិភិបព្រោះលោកកំសខាសពថ្ងៃកំពុងស្ថិតនៅក្រៅឃុំពាក់ព័ន្ធទៅនឹងការបន្តសវនាការលោកកំសខានេះក្រុមមេធាវីការពារក្តីឲ្យរដ្ឋាភិបាលដែលជាភាគីដើមមិនដឹងគឺលោកគីតិចថ្លែងថាលោកនឹងប្រឹងប្រែងយកជ័យជំនះជូនកូនក្តីរបស់លោកប៉ុន្តែការសម្រេចបែបណាជាសិទ្ធិរបស់តុលាការជាទូទៅមេធាវីត្រូវតែប្រឹងប្រែងការពារកូនក្តីឲ្យសំខាន់គឺដណ្ដើមយកជោគជ័យឲ្យបានតែសោះអធិស្ឋានផែនការរបស់មេធាវីគឺមិនអាចទម្លាយជាសាធិណៈបានទេទៅមកសូមអធិស្ឋានទោះបីជាយ៉ាងណាក្នុងសវនាការកន្លងទៅតុលាការមិនបានបង្ហាញភស្តុតាងរឿងមួយដែលគ្រប់គ្រងការចោទប្រកាន់លោកកឹមសុខានោះឡើយអញ្ញាធិបតេយ្យប្រើតែវីដេអូឃ្លីបមួយដែលលោកកឹមសុខាបានថ្លែងអំពីការតស៊ូរបស់លោកដើម្បីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើម្បីដាក់បន្ទុកលោកមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្លាប់តាមដានសវនាការលោកកឹមសុខានៅតែសង្កេតឃើញថាសំណុំរឿងប្រធានគណៈបកប្រឆាំងលោកកឹមសុខាគឺជារឿងនយោបាយពួកគេជំរុញឲ្យអ្នកនយោបាយគួររកដំណោះស្រាយនយោបាយដើម្បីដោះស្រាយបញ្ហានេះនាយករងទទួលបន្ទុកកម្មវិធីឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសំអាតយល់ថាការចាប់ផ្ដើមកំណត់ថ្ងៃសវនាការលោកកឹមសុខាឡើងវិញអាចចាត់ទុកថាជាការចាប់ផ្ដើមនៃដំណើរការរកដំណោះស្រាយនយោបាយឡើងវិញលោកថាកម្ពុជានឹងធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខហើយលោកហ៊ុនសែនបានព្យាយាមចង់រកដំណោះស្រាយវិបត្តិនយោបាយនៅប្រទេសភូមាដូច្នេះលោករំពឹងថាលោកហ៊ុនសែនក៏គួរព្យាយាមដោះស្រាយបញ្ហាជាតិខ្លួនឯងដែរខ្ញុំនៅតែមានជំនឿថាអ្នកនយោបាយខ្មែរនឹងអាចរកច្រកចេញដើម្បីដោះស្រាយបញ្ហាវិបត្តិនយោបាយនៅកម្ពុជាដែលបានជាប់គាំងហើយដែលគេមើលឃើញថាករណីឯកឧត្តមកឹមសុខានេះក៏ជារឿងនយោបាយមួយហើយក៏ជាប្រវត្តិសាស្ត្រមួយដែលប្រធានគណៈបកប្រឆាំងត្រូវបានចាប់ត្រូវបានចោទប្រកាន់លោកអមសំអាតយល់ថាទោះបីសំណុំរឿងនេះស្ថិតនៅក្នុងដៃតុលាការប៉ុន្តែបើមានអ្នកនយោបាយជាពិសេសគណៈបកកណ្ដាលអំណាចចង់ដោះស្រាយគឺមិនពិបាកនោះទេពីព្រោះកាលពីឆ្នាំ2016កន្លងទៅព្រះមហាក្សត្របានលើកលែងទោសឲ្យលោកកឹមសុខាម្ដងរួចហើយតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចូលរនាងកញ្ញាជាទីមេត្រីចាតតតងទៅនឹងសក្តីរេការនេះដែរយើងបានព្យាយាមតតងទៅសហមេធាវីលោកកឹមសុខាដែរដើម្បីឲ្យបកស្រាយបន្ថែមអំពីរឿងនេះប៉ុន្តែពួកគាត់បានឆ្លើយតបថាសូមផ្អាកសម្ភាសន៍មួយរយៈសិនចានាងកញ្ញាជាទីមេត្រីចាតតងទៅនឹងរឿងមន្ត្រីសកម្មជនគណៈបកប្រឆាំងនេះដែរសមត្ថកិច្ចខេត្តឧត្តរមានជ័យចាប់ខ្លួននឹងសើរើបទចោទរួមគំនិតក្បត់ទៅលើមន្ត្រីផ្នែកគណៈបកសង្គ្រោះជាតិម្នាក់ដែលត្រៀមចូលរួមនយោបាយឡើងវិញជាមួយគណៈបកភ្លើងទៀនសកម្មជននិងមន្ត្រីសង្គមស៊ីវិលព្រួយបារម្ភថារូបភាពគំរាមកំហែងជាថ្មីទៀតនេះនឹងជះឥទ្ធិពលមិនល្អថែមទៀតដល់ស្ថានភាពសិទ្ធិមនុស្សនិងដំណើរការបោះឆ្នោតនៅឆ្នាំ2022ខាងមុខចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាន
សមាជិកបកប្រឆាំងដែលអាជ្ញាធរចាប់ខ្លួននេះគឺជាអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកចុងកាលលោកសុកវិលនគរបាលបានចាប់វាខ្នោះលោកនៅម៉ោងប្រមាណ11ព្រឹកថ្ងៃទី15ខែធ្នូក្នុងពេលដែលសកម្មជនរូបនេះកំពុងជិះម៉ូតូដឹកប្រពន្ធនិងចៅត្រឡប់មកពីផ្សារវិញក្នុងខេត្តឧត្តរមានជ័យអនុប្រធានប្រតិបត្តិបកប្រឆាំងស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យលោកហឿងរទ្ធីប្រាប់វិទ្យុស៊ីស្រីនៅរសៀលថ្ងៃទី15ខែធ្នូថាប៉ូលីសខេត្តជាច្រើនអ្នកបានចុះមកវាខ្នោះលោកសុកវិលនៅតាមផ្លូវដែលគ្មាននេការហើយគ្រាន់តែប្រាប់ថាចាប់តាមបញ្ជារបស់ថ្នាក់លើលោកហឿងរទ្ធីសង្ស័យថាការចាប់ខ្លួននេះអាចពាក់ព័ន្ធនឹងសំណុំរឿងចាស់ក្នុងបទរួមកំណត់ក្បត់ដែលតឡាការខេត្តធ្លាប់ចេញនៃការកោះហៅពួកលោកចំនួន9នាក់ក្នុងនោះគឺមានលោកសុកវលផងឲ្យចូលទៅឆ្លៃបំភ្លឺពីសកម្មភាពជួបជុំគ្នាកាលពីចុងឆ្នាំ2019ពាក់ព័ន្ធនឹងគម្រោងដំណើរមាតុភូមិនិវត្តន៍របស់ប្រធានស្ដីទីគណៈបកប្រឆាំងលោកសំរងស៊ីពីរំលាយជំនួសជាតិចឹងពួកគាត់នៅតែចង់ពីនយោបាយចង់បំរើនយោបាយនឹងបំរើអន្តរជាតិរះដែលពួកគាត់ឆ្លាញ់នឹងជីវិតលើមានសភូមខ្លួនឯងនេះក៏មានបំណងចង់ចូលជើងទៀនដើម្បីរកទូលនឹងរបបប្រជាលោកសុកវលតែងតែចូលទៅបំភ្លឺតាមការកំណត់របស់តុលាការជាតិគណៈសមត្ថកិច្ចធ្លាប់ដាក់សម្ពាធឲ្យលោកនិងសមាជិកបកប្រឆាំងផ្សេងទៀតឲ្យផ្តិតមេដៃលើលិខិតបញ្ឈប់សកម្មភាពពាក់ព័ន្ធជាមួយនឹងគណៈបកសង្គ្រោះជាតិក្រោយមកលោកក៏បានផ្អាកសកម្មភាពនយោបាយនិងសង្គមទាំងស្រុងតែថ្មីៗនេះលោកសុកវិលមានបំណងត្រៀមចូលរួមបន្តជីវភាពនយោបាយឡើងវិញជាមួយគណៈបកភ្លើងទៀនក្នុងតួនាទីជាហិរញ្ញិកនៅខេត្តឧត្តរមានជ័យប្រធានស្ដីទីគណៈបកភ្លើងទៀនលោកថាច់សិថាហៅការចាប់ខ្លួននេះថាជារូបភាពគម្រាមកំហែងមកលើសកម្មភាពនយោបាយរបស់គណៈបកភ្លើងទៀនលោកបន្តថាការចាប់ខ្លួននិងការសើរើសំណុំរឿងក្តីរបស់លោកសុកវិលបានបង្កឲ្យសកម្មជននិងប្រជាពលរដ្ឋដែលកំពុងត្រៀមខ្លួនចូលរួមសកម្មភាពនយោបាយជាមួយនឹងគណៈបកភ្លើងទៀនមានការផិតផ័យយើងមានការព្រួយបារម្ភថាការគម្រាមកំហែងនឹងវាអាចកើតមានឡើងជាថ្មីទៀតបន្ទាប់ពីយើងបានធ្វើសកម្មភាពគណៈបកភ្លើងទៀនជុំវិញការចាប់ខ្លួនលោកសុកវលនេះវិទ្យុអេស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមពីស្នងការខេត្តឧត្តរមានជ័យលោកហ៊ូតសុធីនិងអ្នកនាំពាក្យតំណាងអัยការអមសាលាដំបងខេត្តឧត្តរមានជ័យបារាជអញ្ញារងលោកសៅសុភ័ក្របានទេនៅថ្ងៃទី15ខែធ្នូប៉ុន្តែលោកថាច់សិដ្ឋាឲ្យដឹងថាក្រុមការងារគណៈបកនៅខេត្តឧត្តរមានជ័យបានប្រាប់លោកថាសមត្ថកិច្ចបានបញ្ជូនលោកសុកវលទៅសាកសួរនៅក្នុងបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តជាវិទ្យុស៊ីស្រីក៏មិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីបានដែរនៅថ្ងៃដដែលនេះចាសសង្គមស៊ីវិលថាក្រៅតែពីការរំលោភសិទ្ធិមនុស្សហើយនោះរូបភាពគម្រាមកំហែងផ្នែកនយោបាយទាំងឡាយនឹងបន្តជះផលអវិជ្ជមានថែមទៀតដល់ដំណើរការបោះឆ្នោតនៅរយៈពេល6ខែខាងមុខអ្នកសម្របសម្រួលនិងអង្គការនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខុំហ្វ្រែលោកកនសវាងសង្កេតឃើញថារដ្ឋាភិបាលមិនទាន់អាចធានាសិទ្ធិនយោបាយបានទេបច្ចុប្បន្ននេះបន្ថែមពីនេះការចាប់ខ្លួនការសារើបទចោទចាស់ឬក៏ការបង្កើតបទចោទថ្មីថែមទៀតលើសកម្មជននិងអ្នកគ្រប់គ្រងនយោបាយនឹងធ្វើឲ្យប៉ះពាល់បន្ថែមទៀតដល់ដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2022ខាងមុខមន្ត្រីខ្លាំមើលសិទ្ធិបោះឆ្នោតរូបនេះជំរុញអរដ្ឋាភិបាលធានាថាសិទ្ធិនយោបាយត្រូវបើកចំហឲ្យបានទូលាយដោយជាការស្នើឲ្យស្ដារឡើងវិញរបស់សហគមន៍អន្តរជាតិទើបអាចធ្វើឲ្យបរិយាកាសការបោះឆ្នោតមានភាពល្អប្រសើរនិងអាចទទួលយកបាននៅតែមានការចោទប្រកាន់ទាំងការសើរើរឿងចាស់រឿងថ្មីមកនេះគឺថាវាមិនអាចធ្វើឲ្យបរិយាកាសឬក៏សិទ្ធិនយោបាយនេះបានល្អប្រសើរទេអញ្ចឹងវារឹតតែធ្វើឲ្យមានការភ័យបារម្ភថាទៀតតែវាធ្វើឲ្យមានការជះអធិបុលទៅនឹងដំណើរការនៃការបោះឆ្នោតបើសិនជាមិនមានសញ្ញានៅឬក៏មានការបន្ធូរបន្ថយអំពីផ្នែកកិច្ចការងារតាក់ទងរឿងសិទ្ធិនយោបាយនេះទេបាទជាសហគមន៍អន្តរជាតិជារឿយៗតែងតែលើកទឹកចិត្តអរដ្ឋាភិបាលបើកលំហសិទ្ធិនយោបាយនៅកម្ពុជាឡើងវិញក្រមប្រទេសនិយមប្រជាធិបតេយ្យរួមទាំងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តាបូន
បានលើកឡើងកាលពីខែតុលាក្នុងកិច្ចពិភាក្សាអន្តរសកម្មប្រចាំឆ្នាំនៅទីក្រុងស៊ីណាយប្រទេសស្វីសថាពួកគេចង់ឃើញកម្ពុជាបើកចំហសិទ្ធិបរិវត្តនិងសិទ្ធិនយោបាយឡើងវិញនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023ពួកគេក៏ជំរុញរដ្ឋាភិបាលធានាឲ្យបាននៅបរិយាកាសបោះឆ្នោតប្រកបដោយយុត្តិធម៌តម្លាភាពនិងមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធផងដែរចា៎នាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធាននី Washington ចា៎លោកនាងកញ្ញាជាទីមេត្រីចា៎ងាកទៅសេចក្តីរាយការណ៍តកតងទៅនឹងផលប៉ះពាល់នៃវិបត្តិគ្រឿងញៀនវិញគឺចា៎លោកនាងជាទីមេត្រីតកតងទៅនឹងរឿងគ្រឿងញៀននៅក្នុងសហគមន៍សន្តិភាពដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែអួតអាងឥឡូវនេះកំពុងធ្វើឲ្យសង្គមកម្ពុជាវឹកវរនឹងសមរភូមិសង្គ្រាមដ៏សម្បើមមួយទៀតសមរភូមិសង្គ្រាមនៅក្នុងសម័យសន្តិភាពសម្ដេចតេជោនេះមិនមែនជាសមរភូមិសង្គ្រាមចំនួនប្រដាប់អាវុធទេតែជាសង្គ្រាមប្រឆាំងនឹងគ្រឿងញៀនថ្មីៗនេះអាជ្ញាធរទើបតែបង្ក្រាបបានករណីរោងចក្រកែច្នៃសារធាតុញៀនដែលមិនធ្លាប់មានពីមុនមកនិងបានរកឃើញសារធាតុផ្សំសម្រាប់ផលិតគ្រឿងញៀនរហូតដល់ទៅ80តោនក្នុងករណីបង្ក្រាបនេះកំពុងបង្កើនក្តីបារម្ភនៅក្នុងសហគមន៍សង្គមកម្ពុជាទាំងមូលពីផលប៉ះពាល់នៃបញ្ហាគ្រឿងញៀនទាំងនោះទៅលើសហគមន៍និងសមាជិកគ្រួសារជាពិសេសគឺទៅលើយុវជនព្រោះគ្រឿងញៀនបានកាន់តែគៀកទៅដល់ប្រជាពលរដ្ឋនៅគ្រប់ច្រកល្ហកមិនថានៅទីក្រុងឬទីជនបទនោះឡើយចា៎ដូច្នេះសូមលោកនាងរងចាំស្ដាប់កិច្ចសម្ភាសន៍មួយអំពីបញ្ហានេះជាមួយមន្ត្រីសង្គមស៊ីវិលនិងអ្នកធ្វើការផ្ទាល់ជាមួយការបំសាបគ្រឿងញៀនជាមួយអ្នកប្រើប្រាស់គ្រឿងញៀននៅពេលបន្តិចទៀតនេះចា៎ចូលនាងកញ្ញាជាទីមេត្រីចាងាកមកសក្តីរេការតាក់តងទៅនឹងការរីករាលដាលនៃជំងឺ COVID-19 វិញអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជិត 3,000 អ្នកហើយក្រោយពីអ្នកជំងឺចំនួន3អ្នកទៀតបានស្លាប់ចាក្នុងនោះមិនបានចាក់វ៉ាក់សាំងចំនួន2អ្នកចំណែកករណីឆ្លងថ្មីវិញមាន8អ្នកដែលជាករណីឆ្លងនៅក្នុងសហគមន៍ទាំងអស់ចាគិតត្រឹមព្រឹកថ្ងៃទី15ខែធ្នូនេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 120,000 អ្នកក្នុងនោះមានអ្នកជាសះស្បើយជាង 110,000 អ្នកចក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី14ខែធ្នូម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋចាប់ពីអាយុ5ឆ្នាំឡើងទៅកាន់តែជិតសម្រេចផែនការ 100% ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង14លាន2សែននាក់ក្នុងនោះអ្នកចាក់វ៉ាក់សាំង2ដូសមានចំនួនជាង13លាន5សែននាក់និងចាក់បាន3ដូសជិត2លាន9សែននាក់ជាមួយគ្នានេះក្រសួងសុខាភិបាលបានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបន្តអនុវត្តវិធានការសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនដើម្បីការពារកុំឲ្យឆ្លងជំងឺ COVID-19 ចាក់ការអំពាវនាវនេះគឺធ្វើឡើងបន្ទាប់ពីក្រសួងសុខាភិបាលប្រកាសថាកម្ពុជាបានរកឃើញមេរោគ COVID-19 បំផ្លាញថ្មីឈ្មោះ Omicron លើស្ត្រីខ្មែរម្នាក់នៅថ្ងៃទី14ខែធ្នូម្សិលមិញចាស់ហើយអ្នកជំងឺនេះមានអាយុ23ឆ្នាំរស់នៅក្រុងបាវិតនៃខេត្តស្វាយរៀងបានធ្វើដំណើរមកពីប្រទេសហ្គាណាក្នុងទ្វីបអាហ្វ្រិកខាងលិចដែលចូលមកដល់កម្ពុជានៅថ្ងៃទី12ខែធ្នូបច្ចុប្បន្នស្ត្រីរូបនេះកំពុងសម្រាកព្យាបាលជំងឺនៅមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហង្សិនក្នុងរាជធានីភ្នំពេញចាលោកនាងជាទីមេត្រីចាតកតងទៅនឹងមេរោគបំផ្លាញថ្មីអូមីក្រុងដែលពិភពលោកកំពុងព្រួយបារម្ភឥឡូវនេះគឺបានឆ្លងចូលដល់កម្ពុជាហើយនោះគឺមន្ត្រីអង្គការសុខភាពពិភពលោក WHO ព្រមានប្រទេសទាំងឡាយឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះមេរោគបំផ្លាញថ្មីនេះព្រោះវាឆ្លងលឿនណាស់ជាងមេរោគបំផ្លាញថ្មីណានាទាំងអស់ចាមិនត្រឹមតែប៉ុណ្ណោះភាពគ្រោះថ្នាក់របស់មេរោគនេះមានភាពធ្ងន់ធ្ងរជាងការស្មានទុកពីមុនពីព្រោះពេលនេះគឺផ្ដើមមានករណីស្លាប់ដោយសារមេរោគនេះជាករណីលើកដំបូងនៅប្រទេសអង់គ្លេសចានៅក្នុងពេលជាមួយគ្នានេះការសិក្សាស្រាវជ្រាវចុងក្រោយរបស់ក្រុមអ្នកវិទ្យាសាស្ត្ររកឃើញថាវ៉ាក់សាំងបង្ការជំងឺ COVID-19 បានចាក់គ្រប់ពីរដូសមិនអាចទប់ទល់ទៅនឹងមេរោគនេះបានឡើយទេតើក្នុងស្ថានភាពបែបនេះប្រជាពលរដ្ឋត្រូវធ្វើដូចម្តេចដើម្បីបង្ការជំងឺនេះចានៅពេលបន្តិចទៀតនេះសូមលោកនាងរងចាំស្ដាប់កិច្ចសម្ភាសន៍ផ្ទាល់មួយរបស់នាងខ្ញុំជាមួយលោកមួងណារ៉េតអំពីបញ្ហានេះចាចា
ាលោកនាងជាទីមេត្រីងាកមកសេចក្តីរាយការណ៍អំពីបញ្ហាតម្លៃស្រូវធ្លាក់ចុះឯនេះវិញគឺប្រជាកសិករជាច្រើនគ្រួសារនៅស្រុកចំនួន2គឺស្រុកស្វាយជ័យនិងស្រុកថ្មពួកត្អូញត្អែរអំពីតម្លៃស្រូវចុះថោកនៅសល់ត្រឹមតែ1តោន70ម៉ឺនរៀលទៅ65ម៉ឺនរៀលប៉ុណ្ណោះខណៈដែលការចំណាយទៅលើការធ្វើស្រែកន្លងមកអស់ថវិកាច្រើនធ្វើឲ្យប្រជាពលរដ្ឋទាំងនោះមានក្តីបារម្ភកាន់តែខ្លាំងចំពោះការដែលគ្មានប្រាក់សងបំណុលធនាគារចាសសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីអំពីបញ្ហានេះលោកស្រីអានសម្បត្តិនៅភូមិថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យបាននិយាយថាបច្ចុប្បន្នប្រជាកសិករនាំគ្នាសម្រុកប្រមូលផលស្រូវច្រើនខណៈដែលតម្លៃស្រូវចុះថោកខ្លាំងលោកស្រីអះអាងថាបញ្ហាតម្លៃស្រូវចុះថោកនេះបណ្ដាលមកពីការមិនខ្វាយខ្វល់ពីអ្នកពាក់ព័ន្ធជាពិសេសក្រសួងកសិកម្មស្ត្រីវ័យ35ឆ្នាំរូបនេះមើលឃើញថាពេលដល់រដូវប្រមូលផលស្រូវម្ដងនៅស្រុកថ្មពួកមានឈ្មោះចុះមកទិញបែបអនាធបត័យហើយកសិករទាំងនោះមិនដែលបានទទួលតម្លៃសមរម្យនោះទេលោកស្រីបន្តថាប្រជាកសិករជាម្ចាស់ស្រូវបានត្រឹមតែសូមអង្វរឈ្មោះនិងត្អូញត្អែដោយសារតម្លៃស្រូវមិនសមរម្យនឹងការខិតខំប្រឹងប្រែងនិងការចំណាយជាក់ស្ដែងលោកស្រីបន្ថែមថាបច្ចុប្បន្នស្រូវសល់តម្លៃត្រឹមតែ70ម៉ឺនរៀលប៉ុណ្ណោះនៅក្នុង1តោនសម្រាប់ស្រូវលេខ1ចំណែកស្រូវដែលមិនសូវល្អបានត្រឹមតែ1តោន50ម៉ឺនរៀលទៅ65ម៉ឺនរៀលប៉ុណ្ណោះបើនិយាយមានឈ្មោះទីងច្រើនក៏មិនមានឡើងថ្លៃចាសម្រាប់ខ្ញុំសំណូមពរឲ្យឈ្មោះទាំងអស់ដែលគាត់ទីងសូមមេត្តាយ៉ាងណាបានតែត្រឹមតែស្រូវល្អមិនសូវសើមបានតែប៉ែតក៏សប្បាយចិត្តអើយម៉ាក់ឡើង19 10បាតក៏ទៅបានចាសម្រាប់ប្រជាពលរដ្ឋបានលើកឡើងថាកាលពីមានអ្នកប្រមូលផលស្រូវតិចតួចតម្លៃស្រូវបាន90ម៉ឺនរៀលទៅ80ម៉ឺនរៀលនៅក្នុង1តោនប៉ុន្តែមកដល់ពេលនេះប្រជាកសិករចាប់ផ្ដើមនាំគ្នាប្រមូលផលច្រើនបែរជាតម្លៃស្រូវបានបន្តចុះមកត្រឹមតែ70ម៉ឺនរៀលទៅ65ម៉ឺនរៀលប៉ុណ្ណោះពលរដ្ឋសម្ដែងការមិនសប្បាយចិត្តថាការបន្តចុះថោកតាមតែមាត់ឈ្មួញបែបនេះធ្វើឲ្យពួកគេបន្តជំពាក់បំណុលធនាគារវ៉ាន់កចំណែកកសិករម្នាក់ទៀតលោកស្រីជុំសុកនេះថាឆ្នាំនេះលោកស្រីធ្វើស្រែបានចំនួន3ហិកតាត្រូវចំណាយអស់ជិត 30,000 បាតលើការទិញពូជស្រូវទិញជីនិងថ្លៃជួលម៉ាស៊ីនច្រូតស្រូវដែលមានការចំណាយច្រើនលោកស្រីមានក្តីបារម្ភថាមិនដឹងជាបានលុយមកពីណាដើម្បីសងបំណុលធនាគារគ្រប់នោះទេបើការប្រមូលផលស្រូវឆ្នាំនេះបន្តចុះថោកស្ត្រីវ័យ38ឆ្នាំរូបនេះអះអាងថាបើប្រៀបធៀបនឹងឆ្នាំមុនលោកស្រីអាចលក់ស្រូវបានតម្លៃ80ម៉ឺនរៀលនៅក្នុង1តោនប៉ុន្តែឆ្នាំនេះលោកស្រីថាប្រហែលជាអាចលក់បានត្រឹមតែ1តោន70ម៉ឺនរៀលប៉ុណ្ណោះលោកស្រីសង្កត់ធ្ងន់ថាប្រជាកសិកររួមទាំងលោកស្រីមានការលំបាកដោយកន្លងមកមានបញ្ហាទឹកចំនួនលិចខូចស្រូវហើយត្រូវមកជួបស្រូវមិនបានថ្លៃមិនដឹងថាត្រូវពឹងលើអ្វីបើសិនជារដ្ឋាភិបាលមិនបានគិតគូរដល់ពួកគេមិនបានច្រើនទេក្នុងបានរួចដើមទីនេះនោះម៉ាស៊ីនក៏ថ្លៃទៀតម៉ាស៊ីនក៏ឡើងថ្លៃទៀតសម្ងាយម៉ាស៊ីនឡើង3,500បាតទេបើសោកយកព្រោះយ៉ាងនេះបានរួចថ្លៃក្នុងរួចថ្លៃម៉ាស៊ីនបងនេះពលរដ្ឋឲ្យដឹងថាកសិករមានការលំបាកដូចជាអំឡុងពេលភ្ជួរព្រោះភ័យបារម្ភរឿងមិនមានទឹកបណ្ដាលឲ្យស្រូវភាកច្រើនងាប់ដែលតម្រូវឲ្យកសិករភ្ជួរពី2ទៅ3លើកហើយពេលដល់រដូវភ្លៀងខ្លាំងមានទឹកចំនួនបណ្ដាលឲ្យដំណាំស្រូវរាប់ម៉ឺនហិកតាប្រឈមការខូចខាតនៅពេលដល់រដូវប្រមូលផលស្រូវបែរជាតម្លៃស្រូវចុះថោកទៀតមិនដឹងថារស់នៅពឹងអ្វីនោះទេពួកតបដែរការទឹកចិត្តនោះដោយសារយើងនិស័យចង្ការយើងមិនមានកម្មអីចេះតស៊ូធោកថ្លៃយ៉ាងណាគួរតនោះចេះតស៊ូទៅទីគួរតអុយសម័យអុយតបលោករីរទ្ធីនៅភូមិអូឃុំផ្គំស្រុកស្វាយជែកលើកឡើងថាឆ្នាំនេះលោកធ្វើស្រែចំនួន10ហិកតាលោកអះអាងថាចំពោះប្រជាកសិករដែលលក់បានមុនអាចមានតម្លៃខ្ពស់បានពី80ម៉ឺនរៀលនៅក្នុង1តោនសម្រាប់អ្នកលក់ក្រោយគឺអាច1តោន60ម៉ឺនរៀលទៅ70ម៉ឺនរៀលតែប៉ុណ្ណោះកសិករវ័យ51ឆ្នាំរូបនេះបានលើកឡើងដោយសម្ដីមួយមួយថាប្រជាពលរដ្ឋមិនដឹងថាធ្វើយ៉ាងណាទើបអាចឲ្យស្រូវមានតម្លៃខ្ពស់នោះទេដូច្នេះមានតែបង្ខំចិត្តលក់បើមិនលក់មិនដឹងបានលុយមកពីណាដើម្បីសងបំណុលគេព្រោះប្រជាកសិករសឹង 90% បានខ្ចីលុយធនាគារនិងអ្នកជិតខាងយកទៅធ្វើស្រែដោយសង្ឃឹមថានឹងអាចលក់ស្រូវបានហើយនឹងសងពួកគេវិញប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករលោកថេងសាវឿនបានលើកឡើងថាបញ្ហាប្រឈមទាំងនេះមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាកសិករដែលពួកគាត់តែងពឹងអាស្រ័យលើមុខរបរទាំងនេះលោកបន្តថាវាជារឿងដែលរដ្ឋាភិបាលគួរតែត្រូវយកចិត្តទុកដាក់ហើយរកវិធីសាស្ត្រនៅក្នុងការដោះស្រាយចំពោះបញ្ហាដែលកំពុងកើតឡើងជៀសវាងពលរដ្ឋជួបការលំបាកកាន់តែខ្លាំង
បាទតាមរបាយការណ៍ពីសហព័ន្ធស្រូវអង្ករកម្ពុជាស្ថិតនៅក្នុងបរិបទ COVID-19 កម្ពុជារកចំណូលបានពីការនាំចេញស្រូវនិងអង្ករចំនួនជាង957លានដុល្លាររយៈពេល10ខែឆ្នាំ2021ក្នុងនោះនាំចេញអង្ករទទួលបានចំណូលជាង300លានដុល្លារឯស្រូវវិញគឺជាង600លានដុល្លារទឹកប្រាក់ជាង300លានដុល្លារនេះស្មើនឹងការនាំចេញអង្ករគ្រប់ប្រភេទចំនួនជាង400,000តោនទៅទីផ្សារ55ប្រទេសទីផ្សារនាំចេញសំខាន់ៗរួមមានប្រទេសចិនហុងកុងម៉ាកាវបារាំងម៉ាឡេស៊ីនិងហូឡង់ចំណែកប្រជាកសិករដែលជាអ្នកប្រមូលផលត្រូវរងទុក្ខលំបាកព្រោះតែតម្លៃស្រូវមិនទទួលបានថ្លៃពីឈ្មួញនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីប្រធានី Washingtonចូលនៅនាងជាទីមេត្រីចាតតងទៅនឹងសេចក្តីរាយការណ៍ងាកមករឿងការរីករាលដាលនៃជំងឺ COVID-19 ឯនេះវិញចាមេរោគបំផ្លាញថ្មីអូមីក្រុងដែលពិភពលោកកំពុងព្រួយបារម្ភឥឡូវនេះបានឆ្លងចូលដល់កម្ពុជាហើយមន្ត្រីតំណាងអង្គការសុខភាពពិភពលោក WHO ប្រមានប្រទេសទាំងឡាយឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះមេរោគបំផ្លាញថ្មីនេះព្រោះវាឆ្លងលឿនខ្លាំងជាងមេរោគបំផ្លាញថ្មីណាៗទាំងអស់មិនត្រឹមតែប៉ុណ្ណោះភាពគ្រោះថ្នាក់របស់មេរោគនេះមានសភាពធ្ងន់ជាងការស្មានទុកពីមុនពីព្រោះពេលនេះចាប់ផ្ដើមមានករណីស្លាប់ដោយសារតែជំងឺមេរោគថ្មីនេះជាលើកដំបូងនៅឯប្រទេសអង់គ្លេសនោះចានៅក្នុងពេលជាមួយគ្នានេះការសិក្សាស្រាវជ្រាវចុងក្រោយរបស់ក្រុមអ្នកវិទ្យាសាស្ត្រនោះរកឃើញថាវ៉ាក់សាំងបង្ការជំងឺ COVID-19 បានចាក់គ្រប់ពីរដូសគឺមិនទាន់អាចទប់ទល់ទៅនឹងមេរោគនេះបានឡើយទេដើម្បីស្រាវជ្រាវចម្ងល់អំពីបញ្ហានេះយើងមានអ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកមួងណារ៉េតដែលលោកនឹងចូលខ្លួនមកបកស្រាយបញ្ហានេះជំរាបសួរលោកណារ៉េតចាបាទជំរាបសួរអ្នកស្រីខែសណងហើយសូមជំរាបសួរលោកនាងទាំងអស់ដែលកំពុងតាមដានស្ដាប់និងទស្សនាវិទ្យុអស៊ីសេរីជាទីមេត្រីបាទចាអរគុណច្រើនលោកណារ៉េតមុននឹងយើងជជែកគ្នាអំពីបញ្ហាមេរោគថ្មីអូមីក្រុងនេះចង់ឲ្យលោកណារ៉េតបញ្យលបន្តិចមើលរឿងការរីករាលដាលឆ្លងជំងឺ COVID-19 ហ្នឹងយើងឃើញថាក្នុងមួយរយៈពេលចុងក្រោយនេះតាំងតែពីខាងក្រសួងសុខាភិបាលប្រកាសថាមេរោគអ្នកដែលឆ្លងជំងឺ COVID-19 តាមរយៈម៉ាស៊ីនតេស្ត PCR ហ្នឹងគឺឃើញថាមានចំនួនទៀតទេប៉ុន្តែអ្នកស្លាប់វិញឃើញថាមានចំនួនស្ទើរតែជិតពាក់កណ្ដាលអីចឹងទៅជារៀងរាល់ថ្ងៃតើបញ្ហានេះយ៉ាងម៉េចទៅវិញលោកចាស់បាទអរគុណអ្នកស្រីខែសំណងតាមពិតទៅយើងឃើញតួលេខនេះគឺវាចុះដោយសារតែគេមិនធ្វើ rapid test ទេការធ្វើ rapid test អាចនឹងមានតួលេខនេះច្រើនតួលេខដែលធ្លាក់ចុះនេះគឺជារឿងគួរឲ្យសាទរដែរដោយសារតែយើងឃើញថាចំនួននេះមិនឡើងប៉ុន្តែនេះគ្រាន់តែជារបាយការណ៍របស់ក្រសួងសុខាភិបាលដែលប្រកាសឲ្យយើងដឹងយើងឃើញថ្ងៃហ្នឹងឃើញចុះមកនៅត្រឹម8អ្នកទេអ្នកឆ្លងសរុបក៏ប៉ុន្តែអ្វីដែលគួរឲ្យព្រួយបារម្ភអ្នកស្លាប់នៅក្នុងនោះគឺមានដល់ទៅ3អ្នកនៅក្នុងចំណោម8អ្នកចឹងបានន័យថាបើយើងគិតទៅ10អ្នកហ្នឹងគឺមាន4អ្នកដែលកើតជំងឺហ្នឹងគឺស្លាប់ដោយសារតែជំងឺ COVID-19 ដែលនេះតួលេខនេះគឺស្ទើរតែ 40% ហើយដែលច្រើនណាស់បើប្រៀបធៀបទៅវៀតណាមគេកើតដល់ទៅជាង10,000អ្នកជាងប៉ុន្តែអ្នកស្លាប់200អ្នកជាងបើមើលទៅត្រឹមតែ 2% ឯតែប៉ុណ្ណឹងយើងជិត 40% ដូច្នេះតួលេខនេះគឺជារឿងគួរឲ្យព្រួយបារម្ភដែរបាទចាលោកណារ៉េតតកតងទៅនឹងរឿងការចាក់ថ្នាំបង្ការជំងឺ COVID-19 នឹងឃើញថាមានការរាយការណ៍ថាចាក់នឹងលើសពី 100% អីយ៉ាងម៉េចទៅវិញរឿងការដែលអ្នកដែលអត់ចាក់នឹងហើយឃើញតែមានសេចក្តីរាយការណ៍ថាអ្នកស្លាប់នឹងក្នុងនោះក៏មានអ្នកអត់ចាក់អីចឹងណាចាការចាក់វ៉ាក់សាំងនៅប្រទេសកម្ពុជានេះគឺតួលេខរបស់រដ្ឋាភិបាលនឹងគឺលើសផែនការទៅទៀតបានន័យថាបើគ្រោងចាក់10លានគឺចាក់បានជាង10លានគ្រោងចាក់ត្រឹម1លាន8សែនចាក់បាន1លាន7 9សែនអីចឹងបានន័យថាអ្នកដែលចាក់បាននឹងគឺជាងថាលើសពី 100% ទៅទៀតប៉ុន្តែអ្នកដែលស្លាប់ដោយសារការដែលមិនបានចាក់វ៉ាក់សាំងនឹងគឺនៅតែមានចិត្តពាក់កដាលដែរនៅក្នុងចំណោមអ្នកដែលស្លាប់ដោយសារជំងឺ COVID-19 នេះអាចមកពីការរាយការណ៍យើងមិនច្បាស់លាស់មិនបានដឹងតួលេខច្បាស់លាស់ឬក៏អាចមកពីអ្នកដែលមិនទាន់ចាក់វ៉ាក់សាំងនឹងក៏នៅតែច្រើនដែរទោះជាក្រសួងបានថាបានចាក់លើសពី 100% ក៏ដោយនោះចាចុះអញ្ចឹងតកតងនឹងរឿងប្រសិទ្ធភាពវ៉ាក់សាំងចិនទៅវិញតើអាចនឹងទប់ទល់យ៉ាងម៉េចទៅមេរោគថ្មីអូមីក្រុងនឹងចាសំណួរនេះសំខាន់ណាស់អ្នកស្រីខែសំណងយើងដឹងហើយថានៅប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរស្ទើរតែទាំងអស់ចាក់វ៉ាក់សាំងស៊ីណូវ៉ាក់ឬស៊ីណូហ្វាមរបស់ចិនការសិក្សាថ្មីមួយរបស់នៅហុងកុងគេរកឃើញថាអ្នកដែលចាក់វ៉ាក់សាំងស៊ីណូវ៉ាក់ពីដូសនឹងមិនអាចឬក៏មិនមានភាពស្វាមនឹងដើម្បីនឹងទប់ទល់នៅមេរោគអូមីក្រុងបានទេក៏ប៉ុន្តែបើចាក់ Pfizer ពីដូសមានខ្លះមានកម្រិតអាចត្រឹម 20-30% អីដែលអាចទប់បានដែរប៉ុន្តែយ៉ាងណាការសិក្សាបានរកឃើញបន្តទៀតទាំង Pfizer ខ្លួនឯងនឹងថាបើចាក់ដូសទី3កម្រិតនៃការទប់ទល់អូមីក្រុងគឺមានប្រសិទ្ធភាពច្រើនជាងហើយខាង Sinovac ខាងចិននោះក៏អះអាងថាបើចាក់ដូសទី3របស់ Sinovac ហ្នឹងក៏សង្ឃឹមថា
ថានឹងអាចការពារអូមីក្រុងបានដែរប៉ុន្តែតួលេខនេះគ្រាន់តែជាការអះអាងមិនមានទិន្នន័យពិស្ដាដូចខាង Pfizer ទេបាទចាអញ្ចឹងមានន័យថាអាចនឹងគ្រោះថ្នាក់ជាងការរំពឹងទុកទៅហើយចាជាការពិតណាស់គ្រោះថ្នាក់ខ្លាំងជាងការរំពឹងទុកហើយមានករណីស្លាប់ដោយអូមីក្រុងនៅចក្រភពអង់គ្លេសហើយបានជាប្រធានអង្គការសុខភាពពិភពលោកកំពុងឲ្យព្រួយបារម្ភខ្លាំងខ្លាចប្រទេសទាំងឡាយនៅលើពិភពលោកស្មានអូមីក្រុងនឹងខុសថាមិនសូវជាគ្រោះថ្នាក់អីតាមពិតគឺវារៀលដាលលឿនមែនតើហើយឥឡូវនេះឆ្លងដល់77ប្រទេសហើយសូម្បីនៅសហរដ្ឋអាមេរិកឆ្លងដល់32រដ្ឋហើយនៅតែ8-10រដ្ឋទៀតគឺនឹងពេញប្រទេសអាមេរិកតែម្ដងហើយដូច្នេះការឆ្លងនេះគឺលឿនជាងការរំពឹងទុកហើយលឿនជាងមេរោគបំផ្លាញថ្មីណាណាទាំងអស់ហើយកាលពីមុនថាស្រាលអត់មានអ្នកស្លាប់ឥឡូវមានអ្នកស្លាប់ទៅហើយបាទចាអរគុណច្រើនលោកណារ៉េតនៅមានសំណួរមួយទៀតចុងក្រោយប៉ុន្តែឥឡូវនេះដោយសារតែយើងជិតអស់ពេលទៅហើយនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលាដល់លោកណានាងដែលកំពុងតែតាមដានការផ្សាយរបស់យើងផ្សាយផ្ទាល់តាមរយៈ Shortwave រលកធាតុអាកាសខ្លី